ធ្លាប់រៀបតាក់ទងទៅនឹង subject pronoun នេះធ្វើអត់វាជំនួសឲ្យ noun អញ្ចឹងវាជំនួសបែបម៉េចគឺតើយើងទៅរៀនពីរបៀបជំនួស subject pronoun ឲ្យ noun ម្ដងហ្នឹងឯងនៅក្នុង sentence ណាយ៉ាអញ្ចឹងចំពោះទី1គឺគេថា My mom and I go to the sea My mom and I go to the sea ម៉ាក់ខ្ញុំហើយខ្ញុំទៅសមុទ្រអញ្ចឹងតើយើងគួរជំនួសនេះ My mom and I នេះជំនួសដោយ subject អី subject pronoun របស់យើងមានប៉ុន្មានអ្នកទាំងអស់គ្នាមាន7គឺ I we you they she he it ហ្នឹងហើយអញ្ចឹងយើងត្បូងឡើយយើងមើលអាមុខនេះសិន My mom ជាមនុស្សស្រីអញ្ចឹងតើប្រើបានក្នុងsubject អីគឺ subject she ហ្នឹងហើយ My mom គឺ subject she ដល់ពេល I គឺ subject I នឹងឯងប៉ុន្តែកន្លែងនេះគឺមានប្រធានដល់ទៅ2 My mom and I អញ្ចឹងយើងអាចជំនួសបានដោយ subject ខ្ញុំហើយនិងម៉ាក់របស់ខ្ញុំអញ្ចឹងពីរនេះគឺពួកយើងហ្នឹងហើយពីច្រើនយើងនិយាយយើងអាចនិយាយថាខ្ញុំហើយនឹងមិត្តភ័ក្តិរបស់ខ្ញុំដល់ពេលជំនួសអានាមឡើងមិត្តភ័ក្តិគឺពួកយើងនឹងឯងពួកយើងឯគេគឺ we ហ្នឹងហើយគឺ we go to the sea យើងជំនួស my mom and I ដោយ we yeah and ទី2 my sister កន្លែងនេះហេតុអីគេប្រើ go ដោយសារ sister មាន s ត្រូវអត់អញ្ចឹងបងស្រីយើងចាប់ពី2ឡើងទៅ not only one បើសិនជាកន្លែងនេះ sister កន្លែងនេះមានតា1 no s យើងប្រើដូច my mom ដែរគឺ subject she ត្រូវអត់ហ្នឹងហើយ subject she ប៉ុន្តែដោយសារមាន s តែយើងគួរប្រើអីប្រើ we មែន no អត់ប្រើ we ទេដោយសារអត់មាន mention យើងមកទេពួកយើងមិនអត់ទេគឺ subject អីគឺ they ហ្នឹងហើយចាប់ពី2ឡើងទៅគឺយើងប្រើ they ហ្នឹងហើយអូខេអញ្ចឹងយើងយល់ណាទី2ដល់ទី3គេថា The dog and cat are sleeping The dog and cat are sleeping ឆ្កែហើយនិងឆ្មាកំពុងតែដេកបើសិនជាយើងនិយាយថា The dog is sleeping យើងប្រើ it ត្រូវអត់វាជាសត្វយើងប្រើ it ដល់ពេល cat ក៏អញ្ចឹងដែរបើមានតែ cat មួយគឺយើងប្រើ it ប៉ុន្តែដល់ពេលវា2អញ្ចឹងយើងគួរប្រើអីគឺប្រើ they ដែរហ្នឹងហើយអញ្ចឹងវាដូច sister ដែរចាប់ពី2ឡើងទៅគឺ they ហើយដល់ពេល we តើតាមាន mention យើងតើតា my mom and I my sister and I the dog and I អាហ្នឹងបានអាច we បានអូខេអញ្ចឹងរបៀបផ្លាស់ប្ដូរ subject pronoun ជាមួយនឹង noun មានប៉ុណ្ណឹងសង្ឃឹមថាអ្នកទាំងអស់គ្នានឹងយល់ហើយបើមានចម្ងល់អីអាច comment នៅខាងក្នុងវីដេអូបានបាយបាយ